រឿងព្រះសម្បទាសទ្ធេព្រះបរមសាស្តាទ្រង់បានប្រពន្ធនៅព្រះសម្បទាសទ្ធេព្រះថេរៈជាអ្នកមានចិត្តប្រាថ្នាចង់លាចាកសិក្ខាបទតែបានត្រឡប់កិត្តសាជាថ្មីថាបើអាត្មាអញស្លាប់ក្នុងភេទជាប្រសងនេះជាការប្រសើរជាងសម័យថ្ងៃមួយព្រះថេរៈបានឃើញពួកភិក្ខុកំពុងតែចាប់ពស់វែកដំបូកដើម្បីយកទៅលែងចោលទើបភិក្ខុរូបនោះនិយាយថាមិនធ្វើទេលោកម្ចាស់ចាំខ្ញុំព្រះករុណាយកពស់នោះទៅលែងចោលហើយលោកដៃចូលទៅក្នុងឆ្នាំងដើម្បីចាប់ពស់នោះដើម្បីឲ្យពស់ចឹកខ្លួនស្លាប់តែពស់នោះមិនចឹកព្រះថេរៈសោះក្រោយមកព្រះថេរៈបានញាត់ដៃចូលទៅក្នុងពោះវែកនោះតែពោះមិនខំទៀតព្រះថេរៈស្មានថាជាពោះដែលគ្មានពឹសហើយបានយកវាទៅចោលនៅក្នុងព្រៃបាត់ទៅថ្ងៃក្រោយមកទៀតព្រះថេរៈបានយកកំបិតកោមកអាកដើម្បីសម្លាប់ខ្លួនឯងហើយយកកទៅពាក់នឹងដើមឈើដាក់មុខកំបិតកោលើកប្រពកម្មដ្ឋានព្រមជាមួយគ្នាផងដែរហើយក៏បានសម្រេចនៅអរហត្តផលនៅក្នុងថ្ងៃនោះឯងភិក្ខុទាំងឡាយបាននាំគ្នាយករឿងនោះទៅក្រាបទូលដល់ព្រះសាស្តាព្រះសាស្តាទ្រង់សម្ដែងនូវធម្មកថាប្រកាសគុណដល់លោកអ្នកដែលមានសេចក្តីព្យាយាមហើយទ្រង់ត្រាស់នៅព្រះគាថានេះថាយោចវស្សសតੰជីវេកុសីតេហៃអ្នកវិរិយោអេកាហੰជីវិតੰសាយោវិរិយੰអរភតោតលហੰបុគ្គលណាជាមនុស្សមានចិត្តងល់ងោកក្នុងអកុសលវិតកៈមានព្យាជាមថោកថយទុបីរស់នៅ100ឆ្នាំក៏ដោយការរស់នៅសំបីតែមួយថ្ងៃរបស់លោកអ្នកដែលបានប្រពន្ធសេចក្តីព្យាយាមមមួនប្រសាជាងការរស់នៅ100ឆ្នាំរបស់បុគ្គលទាំងនោះទៅទៀតធម្មទានដោយវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យសូមអនុមោទនា